តូបលក់ដូរបន្លែត្រីសាច់នៅខាងក្រៅបរិវេណជុំវិញផ្សារដំកោត្រូវអាជ្ញាធរខណ្ឌទូកកប្រើគ្រឿងចាក់ឈូសឆាយរុះរើចោលបន្ទាប់ពីផ្សារដំកោត្រូវបានបិទតាមបណ្ដោយផ្លូវលេខ235និងផ្លូវលេខ336នារសៀលថ្ងៃទី22ខែមេសាឆ្នាំ2021ត្រូវបានអាជ្ញាធរខណ្ឌទូកកប្រើគ្រឿងចាក់ឈូសឆាយរុះរើចោលបន្ទាប់ពីផ្សារដំកោត្រូវបានបិទកាលពីពេលកន្លងមកការឈូសឆាយរុះរើតូបលក់ដូរខាងលើនេះត្រូវបានអាជ្ញាធរឲ្យដឹងថាការឈូសឆាយរុះរើនេះគឺធ្វើឡើងដោយសារតែមានមេរោគហើយក៏ធ្វើការឈូសឆាយឲ្យស្រឡះបន្ទាប់ពីរកឃើញអាជីវករជាច្រើនអ្នកមានវិជ្ជមានកូវីដ -19 ចំពោះការឈូសឆាយនេះលោកប្រធានផ្សារដំកោមិនបានឲ្យដឹងពីគោលការណ៍របស់សាលារដ្ឋាភិបាលភ្នំពេញថាតើទីតាំងលក់ដូរខាងលើត្រូវបានអនុញ្ញាតឲ្យបន្តលក់ដូរឡើងវិញឬយ៉ាងណានោះទេនៅពេលដែលស្ថានភាពជំងឺកូវីដបានធូរស្រាលពាក់ព័ន្ធនឹងករណីនេះដែរបើយោងតាមប្រភពព័ត៌មានឲ្យដឹងថារយៈពេល2ថ្ងៃហើយគឺតាំងពីថ្ងៃទី21ខែមេសាអាជ្ញាធរបានប្រើកម្លាំងសន្តិសុខនិងសណ្ដាប់ធ្នាប់ខណ្ឌចុះធ្វើការរុះរើទីតាំងលក់ដូរខាងលើរហូតដល់រសៀលថ្ងៃទី22ខែមេសានេះក៏បានប្រើគ្រឿងចាក់ចំនួន2គ្រឿងចុះឈូសឆាយរុះរើចោលតែម្ដងគួរបញ្ជាក់ថាទីតាំងលក់ដូរខាងលើត្រូវបានបងប្អូនអាជីវករដាក់ក្រែនិងធ្វើតូបចំណាយខ្លះទៀតដាក់ឆាតដើម្បីលក់ដូរបន្លែត្រីសាច់អរិយាពេជ្រជាច្រើនឆ្នាំកន្លងមកហើយ